ប្រភពជិតស្និទ្ធមួយរបស់ Ronaldo បានចេញមុខបញ្ជាក់ច្បាស់អំពីរឿងចង់ចូលរួមជាមួយ Messi ក្នុងក្លឹប Barcelona ថ្មីនេះកីឡាករ Cristiano Ronaldo ត្រូវបានភ្ជាប់ទំនាក់ទំនងជាមួយនឹងការផ្លាស់ទៅកាន់ក្រុមអ្នកមានបុណ្យ FC Barcelonaប៉ុន្តែរបាយការណ៍ទាំងនោះត្រូវបានបដិសេធវិញភ្លាមៗដោយប្រភពជិតស្និទ្ធបំផុតរបស់ខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់រូបនេះជាក់ស្ដែងអ្នកជំនាញផ្នែកបាល់ទាត់អេស្ប៉ាញបាឡាកើបានអះអាងថាទីភ្នាក់ងាររបស់រ៉ូណាល់ដូគឺលោកចອດមែនដេសបានធ្វើការបង្ហាញពីឈ្មោះក្រុមបាសេឡូណាថាស្ថិតក្នុងចំណោមក្លឹបដទៃទៀតដែលបានតាក់ទងមកកាន់តារាឆ្នាំរូបនេះហើយចំពោះទំនាក់ទំនងនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងពិភពបាល់ទាត់ដោយសារតែគេរំពឹងថានឹងបានឃើញរ៉ូណាល់ដូចាប់ដៃគូជាមួយលីយ៉ូណែលមេស៊ីលើកដំបូងបំផុតក្នុងនាមជាកីឡាករល្អបំផុតគ្រប់ពេលវេលាទាំងអស់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយោងទៅតាមរបាយការណ៍ចុងក្រោយរបស់ AS បានបញ្ជាក់ថាប្រភពជិតស្និទ្ធរបស់រ៉ូណាល់ដូបានចេញមុខលុបចោលទាំងស្រុងចំពោះពាក្យចចាមអារ៉ាមទាំងនេះហើយថែមទាំងបានអះអាងថារ៉ូណាល់ដូនិងក្រុមគ្រួសាររបស់គេពិតជាមានភាពសប្បាយរីករាយក្នុងការស្នាក់នៅទីក្រុងតូរីនអាឡេក្រីនិយាយថាឲ្យតែបានចូលជំនួសតំណែងលោកអាន់តូនីញ៉ូក្នុងក្រុមអ៊ីនធើរមីឡានគាត់សូមនាំយកតារាឆ្នើមរៀលម៉ាឌ្រីដរូបនេះមកមុនគេវានៅតែបន្តមានភាពតានតឹងឡើងនៅឯក្លឹបអ៊ីនធើរមីឡានពោលគឺចាប់ពីគ្រូបង្វឹកលោកអាន់តូនីញ៉ូទទួលបានការរិះគន់ពីសំណាក់ក្រុមប្រឹក្សាភិបាលក្លឹបអំឡុងពេលដែលការប្រកួតនៅក្របខ័ណ្ឌស៊េរីអេបានបញ្ចប់ហើយយ៉ាងណាមិញបើទោះបីជាក្លឹបនៅអ៊ីតាលីមួយនេះកំពុងស្ថិតក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពានរង្វាន់ Europa League ក៏ដោយប៉ុន្តែវានៅតែមានការអះអាងជាច្រើនថាលោក Antonio អាចនឹងត្រូវចាក់ចេញខណៈដែលលោក Allegri ត្រូវបានគេចាត់ទុកថាជាជម្រើសដ៏ស័ក្តិសមបំផុតមួយដើម្បីមកជំនួសតំណែងនេះវិញមិនតែប៉ុណ្ណោះប្រសិនបើរឿងនេះអាចកើតមានឡើងមែននោះអតីតគ្រូបង្វឹករបស់ក្រុមសេបង្កង Juventus រូបនេះបានបង្ហាញកីឡាករ២រូបដែលគាត់នឹងនាំយកមកកាន់ក្លឹប Inter Milan ផងដែរហើយបើយោងទៅតាមរបាយការណ៍ពី Tuttour Sport បានដឹងថា Toni Kroos និង Milinkovic-Savic គឺជាជម្រើសដែលលោក Allegri ចង់បានបំផុតប៉ុន្តែទោះជាយ៉ាងណាក្តីប្រភពព័ត៌មានខាងលើបានបញ្ជាក់បន្ថែមទៀតថាពេលវេលារបស់ Kroos នៅឯក្លឹប Real Madrid នឹងមិនអាចបញ្ចប់ដោយងាយៗនោះទេដោយរូបគេនឹងប្រឆាំងដាច់ខាតចំពោះការផ្លាស់ប្ដូរមួយដោយចេញពីទឹកដី Bernabeu លើពីនេះវាក៏មានភាពលំបាកខ្លាំងសម្រាប់លោក Allegri ដែលចង់បាន Milinkovic-Savic ពីក្រុម Lazio ផងដែរដោយសារតែក្លឹបមានមូលដ្ឋាននៅទីក្រុងរ៉ូមមួយនេះនឹងមិនព្រមទទួលយកសំណើផ្ដល់ជូនណាមួយដែលមានតម្លៃទឹកជាង80លានអឺរ៉ូនោះឡើយParis Saint-Germain រីករាយសម្រាប់ការឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ UCL តែខ្វល់ចិត្តព្រោះកីឡាករសំខាន់អាចអវត្តមានអ្នកចាំទីឆ្នើម Killer Navas របស់ក្រុម Paris Saint-Germain ប្រឈមនឹងការអវត្តមាននៅក្នុងការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ Champions League នៅរាត្រីថ្ងៃអង្គារសប្ដាហ៍ក្រោយដោយបញ្ហារបួសកីឡាករសញ្ជាតិកូស្តារីកាត្រូវបង្ខំចិត្តបដូរចេញបន្ទាប់ពីមានបញ្ហារបួសសរសៃពួរនៅក្នុងតង់ទី2អំឡុងការប្រកួតរវាង Paris Saint-Germain ទល់នឹង Atalanta កាលពីយប់ថ្ងៃពុនអ្នកចាំទីដៃទី2 Sergio Rico បានបដូរចូលជំនួស Navas នៅនាទីទី79ទល់នឹង Atalanta ហើយរូបគេក៏ទំនងជាអាចបង្ហាញខ្លួននៅក្នុងជម្រើស11អ្នកដំបូងសម្រាប់ការប្រកួតនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ក្នុងករណីដែលអ្នកចាំទីដៃទី1មិនអាចជាសះស្បើយទាន់ពេលវេលាទោះជាយ៉ាងណាក្ដី Paris Saint-Germain ក៏រំពឹងដែរថាខ្សែការពារ Thiago Silva ដែលរបួសកាលប៉ះ Atalanta ផងដែរនោះអាចជាសះស្បើយទាន់ការប្រកួត4ក្រុមចុងក្រោយនៅ UCLខ្សែប្រយុទ្ធស្លាប់អ៊ីស្ម៉ាលឡសានិយាយថាគ្រប់គ្នាប្រកាសជាសប្បាយចិត្តជាខ្លាំងប្រសិនបើបានលេងនៅក្លឹបមួយនេះកាលពីពេលថ្មីៗកន្លងទៅនេះខ្សែប្រយុទ្ធអ៊ីស្ម៉ាលឡសារបស់ក្រុម Watford បានទម្លាយដឹងថាមានក្លឹបមួយដែលលោកគិតថាគ្រប់គ្នាប្រកាសជាពេញចិត្តប្រសិនបើបានទៅលេងនៅទីនោះ
ដោយឡែកក្លឹបដែលលោកចង់សម្ដៅទៅលើនោះគឺក្រុមម្ចាស់ពានរង្វាន់ព្រីមៀរលីកហង្សក្រហមលីវើពូលលីវើពូលគឺជាក្រុមដ៏អស្ចារ្យមួយហើយគ្រប់គ្នានឹងពេញចិត្តបើបានទៅលេងនៅទីនោះនេះបើតាមសម្ដីរបស់សារដែលបានថ្លែងប្រាប់ទៅក្នុងកិច្ចសម្ភាសន៍មួយគេបន្ថែមទៀតថាលីវើពូលឈ្នះពានព្រីមៀរលីកនៅរដូវកាលនេះហើយក៏ធ្លាប់ឈ្នះពានឆែមពៀនលីកកាលពីឆ្នាំទៅផងដែរប៉ុន្តែក៏នៅមានក្រុមដែលពូកែជាច្រើនទៀតនៅលីគកំពូលអង់គ្លេសផងដែរគួរបញ្ជាក់ដែរថាយោងតាមរបាយការណ៍ពី The Sun បានដឹងថា Watford នឹងមិនព្រមលក់ខ្សែប្រយុទ្ធស្លាបវ័យ22ឆ្នាំរូបនេះក្រុមតម្លៃ30លានអឺរ៉ូនោះទេស្របពេលដែលមានលេចឮពាក្យចចាមអារ៉ាមថាអនាគតយុវជនរូបនេះជាមួយនឹងក្រុមអាណាព្យាបាលហាក់មិនមានភាពប្រកបប្រជានោះទេមេធំបាតូមីអូយល់ឃើញបែបណាក្រោយបាសេឡូណាធ្លាក់ចេញពីឆែមពៀនលីងប្រធានក្លឹបជូសេបម៉ារីបាតូមីអូបានបង្ហើបថានឹងមានការផ្លាស់ប្ដូរនៅបាសេឡូណាបន្ទាប់ពីពួកគេរងបរាជ័យយ៉ាងអាម៉ាស់នៅក្នុងការប្រកួតទល់នឹង Bayern មុនិញដោយលទ្ធផល8ទល់នឹង2នៅក្នុងវគ្គ8ក្រុមចុងក្រោយឆែមពៀនលីងលោកបាតូមីអូទទួលបានការរិះគន់ជារឿយៗសម្រាប់ការបរាជ័យកន្លងមករួមជាមួយនឹងគ្រូបង្វឹកស៊ីតែននិងកីឡាករមួយចំនួននៅក្នុងក្រុមបន្ទាប់ពីចប់ការប្រកួតប្រធានក្លឹបមានបនបាននិយាយថាវាជាបរាជ័យយ៉ាងចាស់ដៃមួយខ្ញុំអបអរសាទរបាយិនម៉ូនីកដែលលេងបានយ៉ាងល្អពួកគេស័កសមឆ្លងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ន្ធយើងលេងមិនបានល្អនោះទេហើយមិនទាំងក្បែរពួកគេផងថ្ងៃនេះជាការខូចខានយ៉ាងដំណំហើយយើងត្រូវតែធ្វើការសម្ដេចចិនយើងបានគិតរួចរាល់ហើយពីពួកគេមួយចំនួនថ្ងៃនេះមិនមែនជាថ្ងៃសម្រាប់ចិននោះទេខ្ញុំចង់អភ័យទោសពីសំណាក់អ្នកគ្រប់គ្រងនិងសមាជិកបាសេឡូណាទាំងអស់មេធំបាយិនម៉ូនីកនិយាយថាកីឡាករវ័យក្មេងម្នាក់នេះអាចរ៉ាប់រងក្នុងការតាមបិទ Messi Alphonso Davies មានសមត្ថភាពតាមបិទតារាឆ្នើម Lionel Messi ក្នុងការប្រកួត Champions League វគ្គ8ក្រុមចុងក្រោយបាននេះបើតាមការអះអាងរបស់នាយកប្រតិបត្តិរបស់ក្លឹបបាយិនម៉ូនីកទោះបីជាមានវ័យទៅតែ19ឆ្នាំក៏ពិតមែនប៉ុន្តែដាវីបានបង្ហាញទម្រង់លេងបានយ៉ាងល្អចាប់តាំងពីផ្លាស់ប្ដូរមកចូលរួមនៅទឹកដី Elland Arena កាលពីខែកក្កដាកន្លងទៅខ្សែការពារសញ្ជាតិកាណាដារូបនេះបានជាប់ឈ្មោះជាកីឡាករចំនួនថ្មីប្រចាំរដូវកាលនៅលីគកំពូលអាល្លឺម៉ង់ហើយលោក Romanik មានទំនុកចិត្តថាកីឡាករវ័យក្មេងរូបនេះអាចរារាំង Messi មិនឲ្យបង្កគ្រោះថ្នាក់ដល់ក្រុមរបស់លោកបានលោកបាននិយាយថាមេស៊ីគួរទៅលេងនៅស្លាប់ខាងឆ្វេងអាល់ហ្វូនសូអាចមើលខុសត្រូវលើគេបានវានឹងពិបាកប៉ុន្តែវាជាកិច្ចការដ៏គួរឲ្យចាប់អារម្មណ៍ដាវីមិនត្រូវបានគេញាក់ផុតឬអូសបាររំលងបានច្រើននោះទេនៅរដូវកាលនេះមកដឹងចំនួនថ្លៃពលកម្មដ៏ខ្ពស់មួយដែល Willian នឹងទទួលបាននៅ Emirates ក្រោយព្រមព្រៀងជាមួយ Arsenal Willian អាចនឹងរកបានប្រាក់ចំនួន35លានផោនក្នុងរយៈពេល3ឆ្នាំនៅឯទឹកដី Emirates បន្ទាប់ពីបានព្រមព្រៀងជាមួយក្រុមកំភ្លើងធំ Arsenal សម្រាប់ថ្លៃឈ្នួល22ម៉ឺនផោនក្នុងមួយសប្តាហ៍ជាក់ស្ដែងក្រុម Arsenal រំពឹងថាពួកគេនឹងប្រកាសជាផ្លូវការអំពីការចុះហត្ថលេខាលើខ្សែប្រយុទ្ធវ័យ32ឆ្នាំនៅចុងសប្តាហ៍នេះបន្ទាប់ពី Willian ចេញសារលាក្រុមតោឃៀវពេលថ្មីៗកន្លងទៅនេះគួររំលឹកថា Willian សบายចិត្តនៅក្នុងការស្នាក់នៅទឹកដី Stamford Bridge ប៉ុន្តែក្រុមតោឃៀវ Chelsea មិនមានឆន្ទៈក្នុងការផ្តល់ឲ្យគេនូវកិច្ចសន្យារយៈពេល3ឆ្នាំតាមការចង់បាននោះទេហើយយ៉ាងណាមិញក្រុម Arsenal មានឆន្ទៈផ្តល់កិច្ចសន្យា3ឆ្នាំនេះជូនដល់កីឡាករសញ្ជាតិប្រេស៊ីលហើយថែមទាំងបូកបន្ថែមប្រាក់ពលកម្មចំនួន 100,000 ផោនពីលើប្រាក់ 120,000 ផោនក្នុងមួយសប្តាហ៍ដែលគេរកបាននៅក្នុងក្រុម Chelsea ផងដែរ។